ឯណាទេយុន្តិធម៌សម្រាប់ជាតិខ្មែរ ពុងឃ្លាតកូន កូនឃ្លាតម៉ែ កំសត់ម្លេះទេ យើងចង់សុខ គេមិនចង់ឲ្យសុខយើងទេ ហេតុអ្វីអ្នកឃ្លានសង្គ្រាមបំពេញសង្គេ ប្រទេសជាតិពឹងលើរៀងធម្មតា ឯចំណែកគ្រួសារពឹងលើកូនចៅ ហើយពេលនេះដល់ពេលហើយដែលពួកយើងត្រូវតបស្នងសងជាតិ មានតែយើងខ្លួនឯងទេ ត្រូវតែខ្លាំងគ្រប់ពេល រួមគ្នា យើងខែកម្ពុជា គឺមានតែយើងជួយខ្លួនឯងទេ កូនលាហើយម៉ែកូនខ្ញុំ ឆ្ពោះទៅជួដងភ្នំថែជាតិខ្មែរ បើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់។ សន្តិភាពយើងចង់បាន មិនមែនសង្គ្រាម តែស៊ូស្លាប់បើសិនគេមកហ៊ានឈ្លានពាន យើងបូជាដួងប្រលឹងសាច់ហើយនឹងឈាម ស្លាប់ជាខ្មោចដែលមាននាមវីរៈកងត មានតែយើងខ្លួនឯងទេ ត្រូវតែខ្លាំងគ្រប់ពេល រួមគ្នា យើងថែកម្ពុជា គឺមានតែយើងជួយខ្លួនឯងទេ កូនលាហើយម៉ែកូនខ្ញុំ ឆ្ពោះទៅជួដងភ្នំថែជាតិខ្មែរ បើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់។ ខ្លួនឯងទេ ត្រូវតែខ្លាំងគ្រប់ពេល រួមគ្នា យើងថែកម្ពុជា គឺមានតែយើងជួយខ្លួនឯងទេ កូនលាហើយម៉ែកូនខ្ញុំ ឆ្ពោះទៅជួដងភ្នំថែជាតិខ្មែរ បើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់។ ឯណាទៅធកម្ពុជាត្រូវការសន្តិភាព។